สำนัวพลายมีนสะอาโจลเธอซีอีโอบานอัดตามกับปุ๊ตเตอร์สำนัวบอกกอดกอดจังสูทาตามีนสะอาโจลเธอกาจีซีโอบานได้เตะជាចម្លើយសំណួរទៅវិញថាតើសាក់នឹងសាក់នៅកន្លែងណាប្រសិនបើសាក់នៅលើដៃលើស្មាលើដងខ្លួនដែលយើងស្លៀកពាក់ទៅអាចបិទបាំងបានខ្ញុំគិតថាវាមិនជាបញ្ហាក៏ប៉ុន្តែប្រសិនបើយើងសាក់នៅលើកន្លែងដែលมันអាចបិទបាំងបានដូចជាកដូចជាលើមុខអីយ៉ាងណាអាហ្នឹងជាលក្ខខណ្ឌមួយដែលគណៈកម្មការនឹងអាចពិចារណាអាចពិចារណាប៉ុន្តែមិនមែនមានន័យថាឲ្យតែមានស្នាមសាក់ដឹងតែអត់ទេប៉ុន្តែសំនួរសួរថាតើស្នាមសាក់នោះធ្វើឲ្យអ្នកដែលជជែកជាមួយយើងនិយាយជាមួយយើងឬក៏អតិជនដែលជួបយើងនោះគាត់ខ្លាចដែរឬទេតើធ្វើឲ្យគាត់ខ្លាចដែរឬទេស្របមកវិញអឺខ្ញុំចង់បញ្ជាក់ថាអាចធ្វើ CEO បានឬមិនបានវាមិនមែនរឿងសាក់ឬក៏មិនសាក់ទេអាស្រ័យទៅលើការសម្ភាសពេលដែលប្រកួតប្រជែងនឹងជាក់ស្ដែងតើគណៈកម្មការសម្ភាសគេយល់ឃើញយ៉ាងណាជាមួយនឹងយើងអញ្ចឹងខ្ញុំចង់បញ្ជាក់ឡើងវិញថានៅពេលដែលសម្ភាសគណៈកម្មការគេមើល3រឿងសំខាន់មកលើយើងដែលជាអ្នកទៅសម្ភាសហ្នឹងទី1គេមើលទៅលើអត្តចរិតនិងអាកប្បកិរិយាអញ្ចឹងតើយើងបានបង្ហាញអំពីអត្តចរិតអាកប្បកិរិយាល្អដែរឬទេអូខេកន្លែងនឹងគឺជារឿងសំខាន់និងចាំបាច់តើយើងមានឆន្ទៈយើងមានការតាំងចិត្តយើងមានការបដិញ្ញាចិត្តកម្រិតណាទៅលើការងារមួយហ្នឹងអូខេអញ្ចឹងមិនមានថាឲ្យតែមានសាក់ដឹងតែកាចដឹងតែមិនមានន័យថាអញ្ចឹងណាសាក់ពេលខ្លះសាក់ឲ្យស្អាតសាក់ដោយជំនឿអីផ្សេងផ្សេងបោះបងប្អូនប្រជាពលរដ្ឋរបស់យើងខ្ញុំគិតថាវាមិនជាបញ្ហាទេអញ្ចឹងថាតើយើងពេលដែលទៅសម្ភាសនឹងយើងបង្ហាញឲ្យគេឃើញថាយើងជាមនុស្សអ្នកដែលមានអត្តចរិតអកប្បកិរិយាការតាំងចិត្តការបដិញ្ញាចិត្តកម្រិតណាទី2ជំនាញជាមន្ត្រីអន្តរជាតិនឹងតើយើងចេះវាប៉ុណ្ណាយើងស្វែងយល់វាប៉ុណ្ណាខ្ញុំលើកឧទាហរណ៍ថាដំបងចុះគ្រាន់តែលំហាត់គណនាអត្រាការប្រាក់ស្គាល់អំពីភូមិសាស្ត្រនៅក្នុងតំបន់ដែលយើងចង់ធ្វើការងារនឹង1 2 3 4គួរតែមានអាហ្នឹងទី3ចំណេះដឹងទូទៅពាក់ព័ន្ធជុំវិញជាមួយនឹងការងារមន្ត្រីអន្តរជាតិថាតើយើងស្វែងយល់ពីវាបានកម្រិតណាអញ្ចឹងបោះត្រឡប់មកវិញ ASK ល្អអាកប្បកិរិយាល្អជំនាញចំណេះដឹងទូទៅ3នេះគឺជាមូលដ្ឋាននៃការសម្ភាសមន្ត្រីអន្តរជាតិហើយជាប់មិនជាប់លើអាស្រ័យលើការប្រកួតប្រជែងជាក់ស្ដែងហើយគណៈកម្មការសម្ភាសគេនឹងសម្រេចប៉ុន្តែវាមិនផ្ដោតទៅលើស្នាមសាក់ទេអូខេហើយខ្ញុំគិតថាប្រសិនបើសាក់នោះវាស្ថិតនៅកន្លែងដែលយើងស្លៀកពាក់ទៅបាំងចិត្តខ្ញុំគិតថាมันមានអីជាបញ្ហាទេតែប្រសិនបើស្ថិតនៅលើមុខនៅលើកដែលកន្លែងហ្នឹងมันអាចបិទបាំងបាត់ហើយសាក់ហ្នឹងវាឆ្លោះបញ្ចាំងឬក៏ធ្វើឲ្យឃើញថាកាចដែលធ្វើឲ្យគេខ្លាចឬក៏គេរអាអានឹងអាចគណៈកម្មការគេសម្ភាសនឹងគេពិចារណាតែប្រសិនបើសាក់ស្អាតទូចមួយអីខ្ញុំគិតថាប្រហែលជាមិនមែនជាបញ្ហាសម្រាប់គេទេប៉ុន្តែថាតើពេលសម្ភាសជាក់ស្ដែងនឹងយើងបានបង្ហាញឲ្យគេឃើញនៅ3ចំណុចដែលខ្ញុំបាននិយាយខាងលើនោះល្អដែរឬទេអូខេអរគុណច្រើនពីខ្ញុំប៉ុណ្ណឹងសុខសប្បាយ